ទីបំផុតស្ត្រីជើងខ្លាំងប្រាហឹង្សាបង្ហោះក្នុងបណ្ដាញសង្គមត្រូវបានសមត្ថកិច្ចឃាត់ខ្លួនបានហើយ Dragon Premium Dark Beer ស្រាបៀរទឹកខ្មៅរសជាតិស្រាលស្រពទុនផ្ដើមសប្បាយជាមួយរសជាតិនិងគុណភាពបន្ទាប់ពីឃើញការផ្សព្វផ្សាយព័ត៌មានលើបណ្ដាញសង្គមពាក់ព័ន្ធករណីហិង្សាឯកឧត្តមម្ដំស្នេហ៍ឯកជនរិនអគ្គស្នងការរងនឹងជាស្នងការនគរបាលរាជធានីភ្នំពេញបានបញ្ជាឲ្យកម្លាំងជំនាញធ្វើការស្រាវជ្រាវករណីនេះដោយអនុវត្តតាមបទបញ្ជារបស់ឯកឧត្តមម្ដំស្នេហ៍ឯកជនរិនអគ្គស្នងការរងនឹងជាស្នងការនគរបាលរាជធានីភ្នំពេញនៅថ្ងៃទី10ខែកញ្ញាឆ្នាំ2024កម្លាំងការិយាល័យនគរបាលព្រំប្រទល់កម្រិតស្រាលសហការជាមួយកម្លាំងអធិការដ្ឋាននគរបាលខណ្ឌសីកែវបានធ្វើការស្រាវជ្រាវឃាត់ខ្លួនជនសង្ស័យឈ្មោះលឹមសុកលៀបភេទស្រីនៅចំណុចមុខផ្ទះលេខ 36B ផ្លូវ 99 សង្កាត់បឹងត្របែកខណ្ឌចំការមនពាក់ព័ន្ធករណីហិង្សាដោយចេតនាប្រព្រឹត្តល្មើសនៅចំណុចខុនដូផាកឡែនផ្លូវ 1928 ភូមិអង្គាផោសង្កាត់ទួលសង្កែទី2ខណ្ឌឫស្សីកែវនាថ្ងៃទី11ខែសីហាឆ្នាំ2024បច្ចុប្បន្នជនសង្ស័យខាងលើសមត្ថកិច្ចកំពុងសាកសួរនិងកសាងសំណុំរឿងបញ្ជូនទៅសាលាដំបងរាជធានីភ្នំពេញដើម្បីចាប់ការតាមនីតិវិធីបន្តផងដែរ Dragon Premium Dark Beer ស្រាបៀរទឹកខ្មៅរសជាតិស្រាលស្រពទុនផ្ដើមសប្បាយជាមួយរសជាតិនិងគុណភាព